អើ check បាទបកូលភ្លើងនៅក្បែរផ្សារសុវណ្ណាបាទនៅស្ទឹងមានជ័យយើងនេះហើយហេតុការណ៍នេះគឺបានកើតឡើងកាលពីម៉ោង4និង30នាទីទៀបភ្លឺបាទថ្ងៃទី8ខែតុលានេះតែម្ដងគឺថាមានភាពប្រញាប់ផ្អើលបានកើតឡើងក្រោយពីមានសម្លេងផ្ទុះនៅកណ្ដាលភ្លើងឆេះយ៉ាងសន្ធោសន្ធៅបាទនៅតាមបណ្ដោយផ្លូវលេខ271ក្បែរនឹងផ្សារទំនើបសុវណ្ណានៅក្នុងសង្កាត់បាទទំនប់ទឹកប្រភពពីប្រជាពលរដ្ឋបាទប្រភពពីប្រជាពលរដ្ឋដែលរស់នៅក្បែរនោះបានដឹងថានៅមុនពេលកាត់ហែកគឺថាពួកគាត់បានឮសំឡេងផ្ទុះលាន់ដូចជាក្របបែករួចក៏នាំគ្នារត់ទៅមើលហើយក៏ឃើញបង្គោលភ្លើងមានបែកផ្កាភ្លើងបង្កជាអណ្ដាតភ្លើងឆាបឆេះបាទសន្ធោសន្ធៅហើយពួកគាត់ក៏បានទរសាបរីការប្រាប់សមត្ថកិច្ចបាទហើយរជនពលរដ្ឋគិភ័យរបស់ស្ថានការនគរបាលរាជធានីភ្នំពេញបាទមកជួយអន្តរាគមន៍បាទចំនួន3គ្រឿងបាទបាញ់ទឹកអស់1គ្រឿងហើយក៏រលត់វិញនៅវេលាម៉ោង5និង10នាទីទៀតភ្លឺបាទអគីបៃខាងលើនេះគឺមិនបណ្ដាលឲ្យមានការឆេះបាទរៀលដាលដល់ផ្ទះប្រជាពលរដ្ឋទេគឺគ្រាន់តែធ្វើឲ្យឆេះខ្លោចខ្សែភ្លើងរីបាយពេញផ្លូវនិងដាច់ចរន្តអគ្គិសនីប្រជាពលរដ្ឋនៅក្បែរនោះតែប៉ុណ្ណោះបាទចាសំណងមែនទែនតែអត់ឆេះរៀលដាលណាបាទដោយសារតែមានការអន្តរាគមន៍ទាន់ពេលវេលាបាទពីអាជ្ញាធរ